ឫសគល់ដែលនាំឲ្យមានវិវាទឆ្លោះប្រកែកតោះតែងទៅណាហ្នឹងឯងត្រូវតែសិក្សាដើម្បីឲ្យបានដឹងការពិតទៅណាតើមិនវង្វេងមិនចាញ់បោកចិត្តហ្នឹងឯងគឺបានដល់ចិត្តដែលត្រូវអស់នៅរាគៈទុស្សៈមោហៈហ្នឹងធម្មតាតែកាលណាយើងងឹតភ្នែកមានស្បែកវាបាំងភ្នែកដុះបទុយខ្លែនអីចឹងអាហ្នឹងយើងមើលរូបភាពអត់ឃើញគេអាចយកសម្ពត់ខ្មៅក្វក់ក្អែក្កិចហ្នឹងមកបញ្ឆោតយើងថាសម្ពត់ថ្មីសល្អស្អាតឲ្យយើងឆ្លៀកដណ្ដប់ចាំទៅហើយយើងក៏ត្រេកអរទៅជាមួយគ្នានឹងសម្ពុតខ្មៅក្វក់ហ្នឹងថាជាសម្ពុតថ្មីសល្អស្អាតហ្នឹងឯងដូចសារយើងងឹតភ្នែកហើយមានគេបោកនឹងទៅទៀតតែម្ដងដល់ទៅញាតនឹងឯងធ្វើកិច្ចការងារបោកភ្នែកអីអីចឹងទៅបានភ្លឺទៅបានដឹងថាសម្ពុតដែលខ្លួនឯងឆ្លៀកដណ្ដប់ហ្នឹងសម្ពុតកញ្ចាស់ម៉ៅប្រឡាក់ប្រេងប្រឡាក់ខ្អែលសម្ពុតថ្មីសល្អស្អាតអីនោះទេហើយដឹងអ្នកបោកនឹងឯងអ្នកបោកប្រាស់ណានឹងឯងយ៉ាងណាអ្នកការដែលងឹតភ្នែកហ្នឹងគឺអវិជ្ជាបិទបាំងនឹងឯងដែលជាស្បែកភ្នែកហ្នឹងបាំងបញ្ញាចក្ខុហើយអាសម្ពុតខ្មៅក្កិចក្អែលក្វក់ហ្នឹងគឺជាឈ្មោះនៃបញ្ញខណ្ឌហើយសម្ពុតថ្មីសល្អស្អាតហ្នឹងគឺជាឈ្មោះនៃព្រះនិព្វានណាហើយអ្នកបោកហ្នឹងគឺចិត្តប្រកបដោយរាគៈដែលធ្វើឲ្យសត្វលោកយើងហ្នឹងត្រេកអរជាមួយនឹងបញ្ចខណ្ឌហ្នឹងឯងប្រកាន់ថាជាទូខ្លួនថាសត្វថាទៀងអីចឹងហើយព្រះនិព្វានដែលជាបរមសុខនោះក៏មិនដឹងមិនឃើញទេតាល់តែមានការសិក្សាពធัวបរិបត្តិពធัวបកស្បែកភ្នែកគឺអវិជ្ជាហ្នឹងចេញចឹងទៅបានដឹងហើយឈប់ត្រេកអរជាមួយនឹងបញ្ញខណ្ឌរមែងត្រេកអរនឹងព្រះនិព្វាននិព្វាននេះភិរតោមច្ចោសត្វទុក្ខាប្រមច្ចតិតិណារមែងរួចផុតចាក់ទុកទាំងពួងហើយបានដឹងថាចិត្តដែលប្រកបដោយរាគៈហ្នឹងវាបោកប្រាស់អញ្ចឹងវាត្រូវអស់រាគៈពីចិត្តសន្តានហ្នឹងគឺត្រង់ដែលថាវាលែងបោកបានអញ្ចឹងបានពុទ្ធបរិស័ទយើងត្រូវរងប្រែងសិក្សារកការពិតនឹងហើយហើយក្នុងបាទគាថាទី2ហ្នឹងក៏ក្នុងន័យដូចគ្នាហ្នឹងចំណាហ្នឹងហើយទីខាំងសន្តស្សយោជនាងគេថាយោជហ្នឹងវាវែងឆ្ងាយវាឆ្ងាយវែងហ្នឹងគឺឆ្ងាយមកយោជហ្នឹងយោជហ្នឹងហើយសម្រាប់អ្នកដែលហត់នឿយសន្តស្សណាសន្តស្សគេបានដីថាបើនិយាយទីចិត្តស្ងប់វាល្អទេណាចិត្តស្ងប់ប៉ុន្តែនេះវាជារឿងរូបកាយវាស្ងប់ហ្នឹងវាខ្សោយវាអស់កម្លាំងវាល្វើយវាហេវហត់ហ្នឹងឯងអញ្ចឹងក្នុងដំណើរដើរបានបន្តិចឈប់បានបន្តិចឈប់ឯណាមួយគឺថាប្រញាប់ឲ្យបានដល់កន្លែងដល់ទិសដៅទៅផងហ្នឹងឯងចំពោះ
បរោះដែលព្រះជាដាក់អាជ្ញាឲ្យទៅយកផ្កាឈូកណាហើយនឹងដីពូអរុនហើយមកមិនតាន់ទេត្រូវមានទោសក្នុងថ្ងៃហ្នឹងហ្នឹងគឺពញាក់ពញាប់ណាស់ប៉ុណ្ណាអញ្ចឹងគឺមួយយោជហ្នឹងវាទៅជាវែងឆ្ងាយទៅនៅក្នុងចិត្តតដែលរឿងរបស់ចិត្តពេលដូចជាខ្ញុំមិនអាអីហ្នឹងទៅវត្តអីនេះនោះអីហ្នឹងពេលដែលចូលទៅហ្នឹងឬដូចឆ្ងាយណាដូចឆ្ងាយតែចេញមកវិញដូចចិត្ត5 6គីឡូដូចគ្នាហ្នឹងហ្នឹងឯងអាហ្នឹងតាមពិតគឺប្រវែងប្រវែងហ្នឹងផ្លូវដដែលត្រឡប់មកវិញហ្នឹងប៉ុន្តែវាឆាប់ដល់អញ្ចឹងបានថាវាដូចចិត្តហ្នឹងឯងដូចចិត្តទៅតាមពិតជួនកាលតាមកហ្នឹងវាលឿនជាងទៅអញ្ចឹងទៅហ្នឹងហើយទៅហ្នឹងលែងតែសង្ស័យផ្លូវផងអីអញ្ចឹងទៅហ្នឹងឯងយឺតផងវាមិនតាន់ស្គាល់ផ្លូវត្រឡប់អីអីអញ្ចឹងដល់តាមកវិញរៀងលឿនបន្តិចហើយណាមួយបានស្គាល់ផ្លូវមើលនាយមើលអាយកាលពីទៅហើយហ្នឹងមកវិញមិនសូវជាមើលអីទេហ្នឹងឯងព្រោះកាលដែលមើលហ្នឹងមើលពីដំបូងទេពេលដែលទៅហ្នឹងទិដ្ឋភាពអីហ្នឹងស្រស់ស្អាតវាលស្រែបឹងពលិតឈូកអីអីហ្នឹងចឹងទៅបានតែមកពេលទៅហ្នឹងតែមកវិញវាឈប់សូវល្អហើយហ្នឹងឯងរឿងអ្វីអ្វីវាអញ្ចឹងសម្រាប់ចិត្តមនុស្សយើងវាបានតែដំបងអញ្ចឹងរីករាយទៅមិនតាន់បានប្រមាណដងផងលេងចង់មើលណាបិទភ្នែកសម្រាប់លក់ទៅក៏បានតែមុនដំបងរីករាយណាសប្បាយស្រស់តកាទិដ្ឋភាពអីអីហ្នឹងអាហ្នឹងក៏ជាបទសិក្សាអំពីចិត្តរបស់មនុស្សយើងហ្នឹងចឹងឯងចឹងប៉ុណ្ណាគុណចាស់ក៏សិក្សាកន្លែងហ្នឹងបានល្អណាស់គុណណាវៃវៃវាអាចរីករាយដោយសារថារបស់ថ្មីរបស់ចម្បើបដបងអីចឹងហ្នឹងឯងចឹងក៏ប៉ុន្តែមានសេចក្តីពិចារណារោគខ្លឹមសាររោគប្រយោជន៍រោគការរួចផុតចាក់ទុកនឹងឯងបើថាវ័យវ័យនឹងប្រព្រឹត្តទៅដោយជ្រាបជាធិមរណៈដីសោកដីសៅមងទេមិនអាចជាទីពឹងទេអានឹងមិនចាំបាច់ដើម្បីនឹងចំណាយពេលវេលាឬក៏លះបង់នៅព្រះមច្ឆរិយធម៌ហ្នឹងទៅរោគរបស់ហ្នឹងដែរតែព្រះនិព្វានដែលមិនមានជាតិជ្រាបជាធិមរណៈដីសោកដីសៅមងនោះនឹងបានជាទីពឹងអញ្ចឹងគឺព្រះមច្ឆរិយធម៌ហ្នឹងពភ្នោះហ្នឹងដែលប្រព្រឹត្តទៅដើម្បីសិលសមាធិបញ្ញាហ្នឹងគឺថាត្រឹមត្រូវត្រៃលែងទៅណាស់ខុនណានឹងឯងចឹងដើម្បីកុំឲ្យស្ដាយក្រោយចឹងពីព្រោះការដែលយើងបានជួបពធัวព្រះអង្គទ្រង់ណែនាំ
ដើម្បីឲ្យបាននូវការចេះដឹងចំពោះវដ្តសង្សារនឹងគឺវាជាបញ្ចខន្ធដែលយើងមិនដឹងហើយចាប់ទទួលយកមកប្រកម្មធ្វើជាខ្លួនយើងហើយក៏បំរើហ្នឹងឯងក្នុងការចាំបីបាច់មើលថែនឹងទទួលយកមកជាភារៈធ្ងន់ត្រង់ដែលប្រកម្មថាជាខ្លួនយើងនឹងឯងហំប្រឹងណាប្រឹងណីហាក់ដូចជាថាមានតែមួយជាតិនឹងអញ្ចឹងឬក៏ថាទុកសម្រាប់បរិភោគប្រើប្រាស់ទៅពីរបីជាតិអីទៀតអីនោះប៉ុន្តែតាមពិតត្រូវគេយកអស់ព្រោះយើងជាអ្នកទោសត្រូវទៅទទួលភារៈថ្មីអត្តភាពថ្មីចាប់ផ្ដើមសារថ្មីចាំបីបាច់មើលថែហួងហែងខ្លួនឯងនឹងឯងហើយវាមិនមែនមានតែពីរបីជាតិហើយនឹងបញ្ចប់ពីណាគឺមិនមានទីបំផុតយើងត្រូវទទួលទោសតន់ក្នុងការចាំបញ្ញខណ្ឌនឹងទាំងដែលយើងប្រកម្មធ្វើជាខ្លួនយើងទៅទៀតនឹងឯងអញ្ចឹងបានពេលនេះព្រះអង្គទ្រង់សម្ដែងប្រាប់ដូចក្នុងអសីវិសោបមៈសោតបីដកលេខ35សង្យុត្តិកាយសាលាយតនៈវេអីហ្នឹងគឺថាចាំអសេរពឹសចាំខ្មាំងទាំង5មានសត្រូវកម្មដៅនៅនឹងដៃជាអ្នកលួងលោមអីអីអញ្ចឹងទៀតគឺថាតើតែមានអ្នកប្រាប់ទៅបានរត់នឹងឯងចឹងអ្នកដែលប្រាប់ហ្នឹងគឺបានដល់ព្រះសម្មាសម្ពុទ្ធហ្នឹងដែលសម្ដែងប្រាប់ពីខន្ធធាតុអយតនៈមិនទៀងជាទុកជាទោសជារោគសពគ្រប់ទាំងអស់ហ្នឹងហើយត្រូវរត់ទៅរហូតដល់ទៅឆ្លងលងអោខៈបានដល់ត្រើយនាយបានជាបរមសត្វចឹងគឺយើងមានពធហ្នឹងសម្រាប់រំលឹកដាស់តឿននឹងឯងចឹងចឹងបានព្រះអង្គទ្រង់ប្រកាសថាអនុគុលឈើនោះព្រៃស្ងាត់នោះផ្ទះស្ងាត់អ្នកទាំងឡាយចូលប្រពៃជាយាមមានចិត្តអោនទៅកាន់ព្រះនិព្វានកុំឲ្យមានសេចក្តីក្តៅក្រហាយស្ដាយក្រោយហើយព្រះអត្ថកថាលោកបញ្យលពីរឿងស្ដាយក្រោយហ្នឹងគឺត្រង់ដែលថាទទួលភារៈគ្រប់តាជាទាំងអស់ហ្នឹងចឹងនឹងឯងទួលឯងឯងចឹងទៅរំដថាដោយការមិនដឹងវាចាប់ប្រកាន់យកមកធ្វើជាខ្លួនយើងទៅវាអអើយើងបាននេះអើយើងបាននោះអីចឹងទៅអហ្នឹងមកអំពីត្រូវការត្រូវការហ្នឹងមកពីខ្វះខាតអខ្វះខាតហ្នឹងមកពីមានទុកមានបញ្ញខណ្ឌហ្នឹងបើអត់បញ្ញខណ្ឌទេចាំបាច់ត្រូវការអីបើអត់ត្រូវការហើយចាំបាច់អអីវាដូចជាមានរោគចឹងបានជាយើងត្រូវជាបាមើលខែទៅដល់ជារោគទៅយើងអទៅអហ្នឹងមកអំពីវាជារោគប៉ុន្តែបើមិនមានរោគកើតមកទេវាមានចាំបាច់យើងរវល់ខ្វល់ទៅរោគពេទ្យទៅជាបាលអីបញ្ញខណ្ឌហ្នឹងអញ្ចឹងវានាំមកនៅសេចក្តីទុក្ខវាជាភារៈឲ្យសត្វលោកយើងប៉ុន្តែដល់ទៅសត្វលោកយើងដែលអត់បានដឹកនៅព្រះសធម៌នេះនឹងឯងចឹងដែលធ្វើឲ្យវត្តសង្សារហ្នឹងវែងឆ្ងាយយឺតយូរនឹងឯងទីខោពេលលៀនអ្នកសង្សារោសត្វធម្មងអវិជ្ជាអ្នកតាំងអត់បានដឹងនៅព្រះសធម្មហ្នឹងណាអត់បានដឹងធัวព្រះអង្គហ្នឹងវត្តសង្សារវាវែងឆ្ងាយទៅចឹងគណាហ្នឹងសេចក្តីនៃពគាថាព្រះអង្គប្រពវត្តសង្សារវែងឆ្ងាយហ្នឹងទៅលើសិទ្ធិបុត្រនឹងឯង4អ្នកតាំងពីសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈទសពលម្លេះធ្លាក់នរកមកចន្លោះពុទ្ធហើយនៅនឹងលោហៈគំភីនៅឡើយចឹងបានបន្លឺសំឡេងហ្នឹងឧបនិស្ស័យរបស់បាទតសេនតិហ្នឹងបានលឺសំឡេងទុសៈអ្នកសោហ្នឹងអញ
ដណាដូចពាក្យថាសោអញ្ចឹងគេចង់និយាយពោលសេចក្តីវែងឆ្ងាយហ្នឹងសោហង្គនុអ្នកឥតោគៀនធ្វាយោនឹងលទ្ធាអ្នកមានឧស្សនាកាលណាបើយើងបានកើតមកជាមនុស្សវិញនោះយើងនឹងជាអ្នកដឹងនៅពាក្យពោលហើយសម្បូរទៅដោយសិលវៈតេញ្ញូសីលសម្បណ្ណោហើយយើងនឹងបំពេញបុណ្យកុសលឲ្យច្រើនកាហាមិកុសលังពហុងទៅនឹងឯងសោហង្គនុអ្នកឥតោគមធ្វាយោនឹងលទ្ធាអ្នកមានឧស្សនាវៈតេញ្ញូសីលសម្បណ្ណោកាហាមិកុសលังពហុងបានថាបានតែសោមួយម៉ាត់ហ្នឹងវាលិចទៅក្នុងលោកហកម្ភីនរៈវិញទៅលិចអស់30000ឆ្នាំហើយឡើងមក30000ឆ្នាំហ្នឹងវាអស់60000ឆ្នាំហ្នឹងឯងអញ្ចឹងឥឡូវយើងបាននៅជាមនុស្សស្រាប់ហើយទីណាហ្នឹងឯងយើងគិតមើលប្រសិនបើយើងជាសត្វនរៈហើយស្រាប់តែដាច់យមរាជហ្នឹងឲ្យយើងបានមកថ្វាយបង្គំព្រះនៅនឹងវត្តខេមវ័នខ្សាមពងឆ្នាំងនឹងបានចូលរួមបន់ស្ដាប់ពធัวតើយើងនឹងវាអស្ចារ្យប៉ុណ្ណាដែលនរៈរាប់លានកោតហើយមានតែយើងម្នាក់នេះបានមកបំពេញបន់ក្នុងវេលាព្រឹកហ្នឹងហ្នឹងឯងហើយរួចទៅនឹងត្រឡប់ទៅវិញប៉ុន្តែថាវាគ្រាន់តែបានឲ្យយើងម្នាក់មកនោះវាអស្ចារ្យក្នុងបណ្ដាសត្វនរៈទាំងឡាយនឹងណាស់អានឹងយើងនឹកឃើញសំណោះសណោក្នុងរឿងទុក្ខសោកពេញឆ្ងាយនៅក្នុងអបាយភូមិនឹងវាមិនមានអយុត្តិធម៌អីទេគឺថាវាត្រឹមត្រូវទៅតាមហេតុផលវាគ្រាន់តែថាការរំលឹកនេះដើម្បីឲ្យយើងយកចិត្តទុកដាក់ថែមទៀតជាមួយនឹងឱកាសពេលវេលាដែលយើងកំពុងមានហ្នឹងព្រោះណាខ្ញុំបានប៉ុណ្ណឹងហើយនេះឥឡូវនេះហើយនៅតែមិនស្កប់ចិត្តចង់រស់នេះរស់នោះហើយឲ្យកើតទុកក្នុងរឿងផ្សេងផ្សេងព្រោះណាខ្ញុំកណាប្រម៉ែប្រមូលរៀបរាប់ពីសេចក្តីទុក្ខក្នុងរឿងនេះរឿងនោះណា4-10មុខហើយនឹងមានការរៀបរាប់នៅវិធីដោះស្រាយក្តីទុក្ខទាំងអស់នឹងខ្លីៗព្រោះណានឹងឯងធ្លាប់បានសម្ដែងអីខ្លះណាប៉ណ្ណេះប៉ណ្ណោះអីឥឡូវខ្សែផ្សំប្រមូលគ្នាអំពីសេចក្តីទុក្ខព្រោះណាមានថា10រាប់ឲ្យគ្រប់10អញ្ចឹងទៅព្រោះណាហ្នឹងឯងញាតិញោមបងប្អូនមានស្មារតីតាំងចិត្តស្ដាប់ឲ្យបានល្អទៀតព្រោះណាហ្នឹងឯងឲ្យធ្វើអីចៅធ្វើអីទៀតទៅណាអាយមទៅអីណាហ្នឹងហើយហ្នឹងហើយដូច្នេះគឺហ្នឹងហើយញោមបបសัตว์ចឹងបណ្ដាហ្នឹងហើយ
ចៅយំចៅយំហ្នឹងហើយបងភារកិច្ចភារកិច្ចរបស់ណែជីដូនត្រូវមើលចៅព្រោះឲ្យកូនទៅរកទទួលទានណែចាំទៅវាមានកូនចឹងម្ដាយនឹងថាកូនឯងទៅទៅទុកចៅឲ្យគាត់ហ្នឹងហើយហើយដល់គាត់ត្រូវអញ្ជើញមកវត្តចៅចៅណាបានខ្លាចទៅលងទឹកទៅទៅណាយណីអីទៅបានទេត្រូវយកមកផងហ្នឹងហើយហើយយកហ្នឹងក៏មានចំណុចល្អរបស់ចៅបានឃើញពុទ្ធបរិស័ទឃើញព្រះសង្ឃឃើញលោកយាយលោកតាអីចឹងទៅពិតមែនតែថាពេលហ្នឹងគ្នាអត់ចេះស្ដាប់ធម៌មែនប៉ុន្តែវាមានអាការសម្គាល់ចំណាំចាំទុកថាលោកយាយលោកតាពុកម្ដាយអីហ្នឹងគឺគាត់ជើញមកវត្តអាហ្នឹងវាចំណាំចាំទុកបានអញ្ចឹងយើងដូច្នេះគឺថាដល់ពេលធំដឹងក្តីដឹងរឿងទៅអាត្មាអញហ្នឹងដឹងតែជាអ្នកកាន់ពុទ្ធសាសនាណាធ្វើសបត់ចំណើតអីអីចឹងទៅដាក់សាសនាអីគឺព្រះពុទ្ធសាសនាហ្នឹងគឺវាទៅចឹងហ្មងពីព្រោះវាដឹងពីជីដូនជីតាកុងម៉ាម៉ាក់ប៉ាម៉ែឪហ្នឹងមកវាបានអញ្ចឹងណាវាបានឧបនិស្ស័យដែលសន្សំនឹងឯងត្រង់តែថាដែលនៅកមារាកមារីវាមិនតន់ទទួលយកសិកដីខ្លឹមសារអីនៃព្រះពុទ្ធសាសនាបានទេតែប៉ុណ្ណានឹងឯងទីព្រោះមិនមែនជានំញ៉ាំឯណាមិនមែនលបែងលេងឯណាពុទ្ធសាសនាហើយកមារាមារីវានៅក្នុងរឿងញ៉ាំនំញ៉ាំចំណីវានៅរឿងលេងចឹងតែវាមិនតន់ដល់ពេលទេប៉ុណ្ណាហើយមិនមែនថាធំឡើងចាស់ឡើងអីហ្នឹងក៏ចេះតែបានមករាប់អានមកជ្រះថ្លាព្រះពុទ្ធសាសនាអីទេចឹងខ្វះឧបនិស្ស័យខ្វះការសែកគប់ហ្នឹងគឺវាទៅតាមរឿងរបស់លោកនឹងឯងនឹងឯងដូចតែមនុស្សយើងចាំច្រើនសប្តាហ៍ថ្ងៃហ្នឹងដែលមិនបានយកចិត្តទុកដាក់ជាមួយនឹងព្រះពុទ្ធសាសនានឹងឯងចឹងខ្ញុំកណារៀបរាប់ពីសេចក្តីទុកណាត្រុសត្រុសខ្លីខ្លីប្រម៉ែប្រមូលបានចំនួន10ហ្នឹងថាមួយទុកនឹងឯងពីព្រោះវាមានការបាត់បង់នៅទ្រព្យសម្បត្តិណារបស់របរប្រើប្រាស់អីអីទាំងអស់ហ្នឹងតាំងតែទីម្ជុលចេះតូចតាចនឹងទៅនឹងឯងគឺឲ្យតែត្រូវការទៅរស់វាមិនឃើញអាហ្នឹងក៏អាចកើតទុកដែរក៏មិនចាំបាច់និយាយដល់ទៅរបស់ធំដុំអីនោះនឹងឯងចូលចេះហ្នឹងក៏កើតទុកដែរណាយូរបស់អញអីទៅណាអីចឹងទៅហើយចូលតម្រំដល់មកដូចថាបាត់របស់មានម៉ូតូអីចឹងទៅស្រែកយំហ្នឹងឯងស្រែកយំស្ដាយតែចៅហ្នឹងមកគម្រាមយោអីចឹងទៅអាហ្នឹង
មិនបានវាយតបមិនបានបាញ់ប្រហារអីផងអាចនឹងថាមានគ្រោះថ្នាក់ដោយសារថាយើងតតាំងអីចឹងទៅគេអាចវាយអាចបាញ់អីចឹងទៅឬក៏ត្រូវគ្រោះថ្នាក់ដោយសារដួលម៉ូតូដួលអីហ្នឹងគេគេឆក់កបោកឆក់អីចឹងវាអាចដល់ទៅធ្លាក់ពីលើម៉ូតូដួលបាក់ដៃបាក់ជើងឬក៏បែកក្បាលអីចឹងទៅអាហ្នឹងវាមានតុបតោគ្រោះថ្នាក់អញ្ចឹងចឹងរហូតដល់ទៅបាត់របស់ធំដុំទៅទៀតនឹងឯងមានការរឹបអូសឬក៏រំលោភយោអីអីចឹងទៅដីធ្លីស្រែចម្ការផ្ទះសំបែងទីកន្លែងរស់នៅអីនឹងយ៉ាងណាអាហ្នឹងវាមានសេចក្តីទុកកើតឡើងអាហ្នឹងមួយរឿងចឹងទៅតែយើងត្រូវដោះស្រាយយ៉ាងណាតាមផ្លូវពធัวដើម្បីសេចក្តីសុខនឹងឯងឡើងនិយាយពីរឿងទុកនឹងទី2ចំពោះបុគ្គលដែលជាទីស្រឡាញ់ព្រាត់ប្រាសទៅនឹងឯងអានឹងវាគ្រាន់តែចែកគ្នាអំពីសង្ខារធัวត្រាប់សម្បត្តិក៏ជាទីស្រឡាញ់ឯបុគ្គលក៏ជាទីស្រឡាញ់នឹងឯងអញ្ចឹងវាត្រូវមានវេបយោគៈទុកទុកព្រោះការព្រាត់ប្រាសគណាទុកព្រោះការព្រាត់ប្រាសចាបុគ្គលដែលជាទីស្រឡាញ់នឹងហើយសេចក្តីទុកទី3គឺជាបុគ្គលដែលមានវិបត្តិមានសេចក្តីទុកនឹងរឿងអ្វីៗក្នុងជីវិតហើយក៏រកវិធីដើម្បីបំភ្លេចនៅសេចក្តីទុកនឹងនឹងឯងទាំងក៏ទៅជាបរិភោគគ្រឿងសវឹងទៅដើម្បីបំភ្លេចរឿងបំភ្លេចទុកឬក៏ដើរហើរទៅនេះទៅនោះអីអីចឹងទៅគឺថាសឹងតែថាបាត់ព្រលឹងបាត់វិញ្ញាណពីខ្លួនភ្លឹកភ្លឹកទុយតំងតម៉ោចកើតទុកចឹងទៅអានឹងគឺថារកវិធីដើម្បីឲ្យវាភ្លេចរឿងដែលនាំឲ្យកើតទុកនឹងឯងចឹងហ្នឹងក៏ត្រូវដោះស្រាយហើយទី4គឺមានសេចក្តីទុកជាមួយគ្នានឹងអ្វីៗដែលដូរផ្លាស់ប៉ុណ្ណាកើតទុកជាមួយនឹងការដូរផ្លាស់អ្វីហ្នឹងបើវាដូរផ្លាស់របស់ដែលមិនពេញចិត្តឲ្យមកជាពេញចិត្តមានអីបើណានេះវាជាទុកព្រោះដូរផ្លាស់របស់ដែលពេញចិត្តណាដូរផ្លាស់នៅវ័យដែលស្អាតបាតដោយរូបរាងអីហ្នឹងទៅជាស្បែកជ្រួញអីចឹងតិហោណាក៏ត្រូវកើតទុកទុកនឹងឯងមិនតន់ចង់ចាស់សោះខំរោគវិធីដើម្បីកុំឲ្យវាជ្រួញកតុយភ្នែកអីអីណាចេះជ្រួញកន្លែងហ្នឹងមើលទៅឆាប់ឃើញចាស់ហាស់ទៅធ្វើម៉េចឲ្យស្បែកហ្នឹងវានៅតែតឹងវានៅតែធឹងអីចឹងទៅហើយអាយុវាស្រួលកុហកគេទេ50ប្រាប់គេថាតែ3ផ្លាយអីចឹងទៅអានឹងឯងវាកើតទុកពីព្រោះវាផ្លាស់ប្ដូរវាប្រែប្រួលបាត់បង់នៅអ្វីៗដែល
ខ្លួនឯងហួងហែងហ្នឹងដែលស្រឡាញ់ពេញចិត្តហ្នឹងហើយទី5វាមានសេចក្តីទុកពីព្រោះពាក្យសម្ដីណាជាដើមទាំងក៏ណាឬក៏ការធ្វើអ្វីអ្វីហ្នឹងផងដែរជាមួយនឹងបុគ្គលដែលជាទីស្រឡាញ់ក៏ណាបានដូចថានិយាយផ្លេចគិតណានិយាយទៅដែលអត់បានគិតជាមួយនឹងបុគ្គលដែលជាទីស្រឡាញ់ក៏ណាត្រូវកាត់ទុកចឹងត្រូវកាត់ទុកពាក្យសម្ដីមិនបានជាប្រមាណម៉ាត់ផងក៏នាំឲ្យមានរឿងកើតឡើងជាមួយនឹងបុគ្គលដែលជាទីស្រឡាញ់ហ្នឹងចឹងប៉ុណាហ្នឹងឯងហ្នឹងជាចំណុចណាដែលយើងមានសេចក្តីទុករឿងរ៉ាវផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងប៉ុណាហើយទី6ការទុកនៅក្នុងរឿងដែលថាអ្នកដតីហ្នឹងមិនបានឲ្យតម្លៃខ្លួនឯងចឹងដូចថាមើលស្រាលណាមើលថោកមេងាអីអីចឹងណានឹងឯងត្រង់ដែលថាខ្លួនឯងហ្នឹងមិនត្រូវមានទ្រព្យសម្បត្តិឬក៏ខ្លួនឯងហ្នឹងជាបុគ្គលងងឬក៏សូវចេះដឹងហ្នឹងណាឬក៏ថាជាបុគ្គលពិការឬក៏ជាបុគ្គលចាស់អីហ្នឹងទៅយ៉ាងណាក៏កើតទុកត្រង់ដែលថាអ្នកដតីហ្នឹងមិនឲ្យតម្លៃខ្លួនឯងហ្នឹងឯងហ្នឹងក៏កើតទុកហើយកើតទុកមានរឿងច្រើនណាស់ហ្នឹងឯងធម្មតាគ្រាន់តែត្រុសត្រុសហើយនឹងត្រឡប់មកដោះស្រាយវិញណាគឺតាកតួងទៅនឹងការដែលយើងសិក្សាអប់រំគំនិតប្រកបដោយគតិបណ្ឌិតប្រកបទៅដោយបញ្ញាយើងនឹងដោះស្រាយបញ្ហាទាំងអស់នឹងបានទី7ការទុកពីព្រោះតែចង់បានបុគ្គលជាទីស្រឡាញ់នឹងឯងចឹងហើយវាមិនមែនចិត្តបានទេណានឹងឯងអាអ្នកដែលមិនស្រឡាញ់អានឹងគេអាចថាស្រឡាញ់យើងក៏បានប៉ុន្តែដល់តែយើងវាមិនស្រឡាញ់វាកើតទុកនឹងអាគេស្រឡាញ់ហ្នឹងឯងមិនមែនថាគេមកស្រឡាញ់ហើយយើងចិត្តបានសុបាយទេណាចិត្តតែមកញ៉ែញ៉ែថាអញ្ចឹងកើតទុកទៅតែអ្នកដែលស្រឡាញ់អត់មកទេហ្នឹងឯងអាហ្នឹងក៏ឲ្យកើតទុកដែរហើយទី8កើតទុកព្រោះចង់គ្រប់គ្រងគឺចង់គ្រប់គ្រងហួងហែងណាវាមានភាពធំដុំអីចឹងតិចទៅនេះណាហ្នឹងឯងចង់ធ្វើទៅចៅអធិការអីចឹងឬណោះណាប៉ុណ្ណាទេហោទេប៉ុណ្ណាសំខាន់រឿងរ៉ាវក្នុងលោកឯណោះទេចឹងប៉ុណ្ណាហ្នឹងឯងហើយទី9គឺការទុកព្រោះតែចង់បានសេចក្តីសុខនឹងឯងចង់បានសុខគឺណាចង់បានសុខនឹងប៉ុន្តែវាត្រូវការទុកគឺណានឹងឯងដោយសារការដែលមិនមានបញ្ញាណា
រឿងរ៉ាវលមួមឲ្យតែបានសុខហើយប៉ុន្តែរស់សុខមិនឃើញហ្នឹងឯងត្រូវតែកើតទុក្ខចឹងតែអ្នកមានបញ្ញាគេមិនចឹងទេអ្នកមានបញ្ញាគេរឿងរ៉ាវហ្នឹងវាគួរតែឲ្យកើតទុក្ខហើយដូចតែហៅថាជារៀបជាធិមរណៈអីចឹងណាហ្នឹងឯងប៉ុន្តែអ្នកមានបញ្ញាគឺគេបានសុខអំពីសភាពហ្នឹងបានមកជាអារម្មណ៍នៃអភិនហបច្ចវេកណៈអារម្មណ៍របស់សមថៈអារម្មណ៍របស់វិបស្សនាគេនៅតែរស់សពបានអញ្ចឹងអត់តែមានបញ្ញាបើអត់បញ្ញាវិញរឿងលមួមតែបានសពហើយនឹងឯងទេហោថាដូចគុណចាស់ចូលកម្មភ្នោះអញ្ចឹងមានរឿងអីដែលឲ្យកើតទុក្ខទៀតនឹងឯងប៉ុន្តែនៅតែរស់សពមិនឃើញអញ្ចឹងទៅកើតទុក្ខព្រោះរោគសេចក្តីសុខក្នុងរឿងផ្សេងផ្សេងក្រៅអំពីចិត្តសន្តាននឹងហ្នឹងហើយស្វែងរកខុសកន្លែងណាហ្នឹងក្រណិតិហោបន្តិចសិនទេហើយនឹងទី10កើតទុក្ខព្រោះសន្សំរឿងទៅណាហ្នឹងឯងសន្សំរឿងដាក់ខ្លួនទៅកើតទុក្ខហើយហ្នឹងឯងដូចយើងអត់ចេះតមចណៃតោះអញ្ចឹងណាហ្នឹងហើយហ្នឹងតែក្អកខេះខេះហើយដាក់ក្អកដាក់ម៉ាំមួយឆ្ងាញ់ញ៉ាស់ឆ្ងាញ់ញ៉ាស់រួចតាំងក្អកមិនបាត់អញ្ចឹងទៅហ្នឹងហើយឬក៏ចណៃតោះផ្សេងផ្សេងចណៃផ្អូមហ្នឹងហើយម្ហូបអាហារដែលវាហួសថ្ងៃខែអីអញ្ចឹងទៅមិនបានត្រួតត្រាពិនិត្យមើលវាខូចសុខភាពហ្នឹងយ៉ាងណាមិញគឺថាការសំរឿងដាក់ខ្លួនហ្នឹងចឹងឯងចឹងធ្វើខ្លួនឯងដូចធុងសម្រាមចឹងហ្នឹងឯងអ្វីដែលល្អមានយ៉ាងច្រើនអត់ចេះសំទុកដាក់លាងជម្រះខ្លួនឯងហ្នឹងឲ្យវាស្អាតទៅឬក៏ថាវាមិនមែនជាធុងសម្រាមទេជាភេជ្ជៈអ្នកមាសប្រាក់សម្រាប់ដាក់នៅអ្វីអ្វីដែលល្អល្អពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈនឹងឯងចឹងយើងមានសទ្ធាមានសិលជាភេជ្ជៈមាសទទួលយកនៅរតនៈដែលជាសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធជាមរតករបស់ព្រះអង្គនឹងឯងអានឹងវាត្រូវតែអញ្ចឹងប៉ុន្តែដល់វាមិនបានអញ្ចឹងទៅចូលចិត្តសំរឿងចឹងសំរឿងទៅតាមរយៈនៃផ្លូវចិត្តដែលសម្លឹងទោសចូលចិត្តសម្លឹងទោសអ្នកដតីមិនមានបំណងល្អអីទេសម្លឹងដើម្បីលើកខ្លួនឯងហើយនឹងឲ្យឃើញតែគេនឹងវាអាប់អោនអីអីចឹងទៅហ្នឹងឯងអានឹងគឺមានពាក្យសម្ដីនិយាយទៅវាប៉ះពាល់ដល់អ្នកដតីវាត្រូវកើតទុក្ខណានឹងឯងហើយតែសំរឿងវាចឹងមិនចេះអត់ធន់នឹងឯងរឿងតែបន្តិចបន្តួចអត់ធន់ទៅក៏ហើយទៅហើយបានការវឹកហាត់អប់រំចិត្តរៀនរស់នៅជាមួយនឹងអវ័យអវ័យដែលមិនជាទីពេញចិត្តនឹងផងទៅអ្វីអ្វីដែលជាទីពេញចិត្តហ្នឹងវាដឹងថាយើងអាចរស់នៅបានហើយប៉ុន្តែវាមិនមែនប្រកបជាថារួចផុតចាកទុកទេពេញចិត្តពេញចិត្តឆន្ទរាគៈធ្លាក់លង់នៃវដ្តសង្សារនឹងឯងចឹងអញ្ចឹងយើង
សិក្សាធម៌របស់ព្រះអង្គនឹងពិសោធនៅគុណធម៌ពិសោធនៅចំណេះដឹងពិសោធនៅការបំពេញអភិនិហាបារមីជាមួយគ្នានឹងអ្វីអ្វីដែលមិនជាទីពេញចិត្តមើលតើវានៅតែឆាវឆាវវានៅតែតោះវានៅតែខំក្រោតអញ្ចឹងឬនឹងឯងទៅអញ្ចឹងបើថានៅតែមួម៉ៅក្តៅក្រហាយនៅតែខឹងក្រោតវាអត់មានធូរថយសោះសិក្សារៀនសូត្រ4 10 20ឆ្នាំហើយហ្នឹងគឺកើតការសង្វេគទៅតែរួចទៅសេចក្តីសង្វេគហ្នឹងវាជាប្រយោជន៍ឲ្យយើងខំប្រឹងប្រែងឡើងហ្នឹងឯងតែគេលេះវាមិនងាយលះបង់អញ្ចឹងណាហ្នឹងឯងឲ្យយើងអាចថាបានរៀនមកចេះដឹងថាទៅប៉ុន្តែដល់តែពេលគេលេះលោកភៈទុសៈអីកំណាញ់ចណែតអីហ្នឹងវានៅតែមានណាឲ្យច្រើនអញ្ចឹងអាហ្នឹងឯងដែលយើងត្រូវដឹងថាវាជាសេចក្តីទុក្ខព្រោះការសំរឿងអញ្ចឹងបានយើងត្រូវរៀនរស់នៅជាមួយនឹងរបស់ធម្មតានៃជីវិតនេះហ្នឹងឯងទោះជាពេញចិត្តក្តីមិនពេញចិត្តក្តីយើងត្រូវតែរៀនរស់នៅជាមួយឲ្យបានអាហ្នឹងគឺជាការស្ងប់នៅតណ្ហាយើងមិនចេះតែប្រាថ្នារករបស់ឲ្យជាទីពេញចិត្តទេហ្នឹងឯងគឺត្រូវសិក្សាការពិតហ្នឹងឯងឲ្យវាជារបស់ក្នុងលោកហ្នឹងប្រកបច្បាស់មកអញ្ចឹងទៅបានយើងហ្នឹងក្រាន់តែដូចជាអ្នកសំណាក់អីអញ្ចឹងណាដូចយើងសំណាក់ផ្ទះសំណាក់អីអញ្ចឹងហ្នឹងឯងអស់កម្លាំងទូទានណេកមយុបព្រឹកឡើងក៏ចេញមកហើយមិនបានទៅហួងហែងអីក៏ទីកន្លែងហ្នឹងទុកដាក់អីទេយ៉ាងណាមិញគឺលោកនេះមិនមែនជាផ្ទះរបស់យើងទេគេណាហ្នឹងឯងអញ្ចឹងគឺសិក្សាឲ្យឃើញការពិតនៃលោកហ្នឹងដោយបហាប្រតិយដោយសន្តានចិត្តស្ងប់ហ្នឹងឯងអញ្ចឹងហ្នឹងកំណត់ឧបាទានខណ្ឌ5មិនមែនជាខ្លួនយើងហើយស្រេចហ្នឹងវាអត់ចាំបាច់ឲ្យខ្លួនយើងហ្នឹងមានអីបានអីទៅទេចិត្តចេតសកម្មរូបដែលកំពុងមានហ្នឹងមិនមែនជាយើងទៅហើយត្រូវលះបង់ទៅណាហ្នឹងហ่ะអញ្ចឹងគឺខ្ញុំបណ្ដារៀបរាប់សេចក្តីនៃសេចក្តីទុក្ខណា10មុខហ្នឹងហើយមានដំណោះស្រាយតាមផ្លូវពធរហើយយើងសិក្សាពធរហ្នឹងដូចជាសេចក្តីទុក្ខទី1គឺការដែលកើតទុកជាមួយនឹងអ្វីអ្វីដែលបាត់បង់ទៅនោះអាហ្នឹងគឺជារឿងល្ងងរបស់សត្វលោកយើងតែហើយសេចក្តីទុកហ្នឹងវាជាសេចក្តីទុកផ្លូវចិត្តណាមិនមែនថាយើងអត់បាយណាហ្នឹងឯងតាមពិតរបស់អ្វីអ្វីដទៃទៀតនៅមានច្រើនណាវាគ្រាន់តែថាហួងហែងរបស់មួយហ្នឹងដែលត្រូវបាត់ទៅនោះយើងនឹងវាប្រកែតែរឿងទទួលទទួលហើយចាប់យករបស់អញហ្នឹងឯងអាហ្នឹងហ៊ានស៊ីអត់ហ៊ានសងដល់តែពេលរបស់ហ្នឹងវាត្រូវបាត់គឺមិនហ៊ានលះមិនព្រមបាត់មិនព្រមអស់ហ្នឹងឯងអាហ្នឹងគឺសេចក្តីល្ងងវានៅត្រង់ដែលចាប់យកមកធ្វើជារបស់យើងបានតែប្រកាន់ខ្លួនឯងទេរបស់នឹងគឺនៅជារបស់នៃសេចក្តីវិនាសដដែលអត់មាននរណាជាម្ចាស់ទេ
យើងវាចេះតែគិតថាជារបស់យើងហើយគេយករបស់យើងតាមពិតវាអត់មាននរណាយករបស់យើងទេចឹងកាលណាបើយើងចូលដល់សច្ចធម៌ទៅរបស់នឹងវាមានត្រឹមតែអាស្រ័យបច្ច័យកើតឡើងជាបច្ចយបណធម៌គឺអនិច្ចំសង្កតំបដិច្ចសមុបន្នំខយៈធម្មំវិយៈធម្មំវិរៈកធម្មំនិរោធធម្មន្តិវាត្រូវតែអស់ទៅវិញវាអត់មានណានាយួរទៅទេមិនចាំយើងកើតទុកថាគេយួររបស់យើងអីចឹងទៅទេនឹងឯងយើងចាប់យកមិនបានហើយណានាក៏យកមិនបានដែររបស់ក្នុងលោកនឹងតាមពិតវាអត់មានយើងជាម្ចាស់ទេវាមានតែឧបាទានតែចាប់យកហើយហួងហែងជារបស់យើងនឹងបើយើងមិនបានចាប់យកជារបស់យើងទេមានណានាយួររបស់យើងមើលមើលមកឃ្លានឹងញាតិញោមស្ដាប់បានថាម៉េចបើយើងអត់មានចាប់យកធ្វើជារបស់យើងទេយើងមានសេចក្តីដឹងខ្លួនថាណានាមកយករបស់យើងហើយយើងចេះសម្លឹងទោសគេថាគេមកយករបស់យើងហើយយើងចាប់យករបស់ក្នុងលោកនេះមិនគេមិនឃើញទោសផងណានាគេឲ្យយើងហើយស្អីជាយើងខ្លួនយើងអីមកចាប់យករបស់ក្នុងលោកហ្នឹងអ្វីអ្វីគេមានបច្ច័យបានកើតឡើងប៉ុន្តែសេចក្តីហ្នឹងគឺថាបើគុណចាស់ញាតិញោមអបរំវិបស្សនាក្នុងញាតបរិញ្ញាបានដឹងនាមរូបព្រមទៅដោយបច្ច័យគណាហ្នឹងឯងបានដឹងនាមរូបព្រមទៅដោយបច្ច័យអាហ្នឹងគឺថាគុណចាស់មិនមានសង្ស័យអ្វីទៅទេចឹងគណានៅក្នុងសេចក្តីហ្នឹងអ្វីអ្វីគឺចឹងឯងចឹងហ្នឹងឯងដូច្នេះគណាអ្វីដែលបានបាត់បង់ទៅហើយគណាហ្នឹងឯងអ្វីដែលបានបាត់បង់ទៅហើយគឺយើងត្រូវតែយល់ដល់ការពិតហ្នឹងហើយវាមានការបាត់បង់ទៅហ្នឹងឯងអាហ្នឹងជាជាងអារបស់ដែលយើងមានសល់នៅប៉ុណ្ណឹងផងនេះតែបើយើងស្លាប់បាត់ទៅហើយវាមាននៅសល់អីហើយអាដែលនៅនេះក៏មិនមែននៅរហូតទៅទេនឹងឯងទៅសឹងទៅថាដឹងបានរួចពីយុគនេះឬអត់នៅទៅទៀតហើយតាមតែហួងហែងហ្នឹងមិនដឹងគេថាអាត្មាអញហ្នឹងនៅរស់ដល់ប្រហែល100ឆ្នាំទៅនោះទេតាមតែការហួងហែងមិនព្រមឲ្យមានការបាត់បង់អ្វីទៅតាមធម្មតាធัวសោះហ្នឹងនឹងឯងទៅនឹងគឺទាំងដែលមិនដឹងថាមច្ចរាជនឹងកំពុងតែមកចិត្តហើយនេះអាត្មាអញដូចជាស្លឹកឈើទុំមានពណ៌លឿងនេះនឹងឯងជាការប្រមាថខ្លាំងណាស់នាងបដិពោជិកាទៅទូលដល់មេលាភេរីទេវបុត្រថាអើយមនុស្សប្រមាថណាស់ព្រះអង្គរស់នៅប្រមាណ100ឆ្នាំសោះដូចជាអត់ចេះស្លាប់ឬក៏ដូចជាអាយុមួយអសង្ខ័យអញ្ចឹងមកជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកនឹងហួងហែងដូចជារបស់ខ្លួនឯងមែនទេហ្នឹងឯងឃើញទេអត់មានការលះបង់ឡើយប៉ុន្តែទោះជាមិនព្រមលះបង់យ៉ាងណាមច្ចរាជនឹងឯងនឹងប្លន់យកទៅអស់ហ្នឹងឯងហើយវាមិនសមសោះវាមិនសមនឹងមាត់ដែលយើងថាធ្វើបន់អីក៏ប្រាថ្នាទៅពីនធ្វើបន់អីក៏ប្រាថ្នាទៅពីនទៅពីនណងទៅពីនណងនិព្វានហ្នឹងគឺយើងព្រមលះបង់ភព3ហ្នឹងឯងហើយលះបង់ភព3អីគ្រាន់តែគេមិនបានញញឹមរួ
តែប៉ុណ្្នឹងមើលគ្រាន់តែមិនបានការញញឹមពីគេមិនបានមុខស្រស់ពីគេនឹងកើតទុក្ខហើយគាត់ណាហើយលះបង់ស្អីចឹងមើលមើលបើតាមតែប្រាថ្នាព្រះនិព្វានស្អីក៏ព្រមចោលដែរស្អីក៏សោកចិត្តត្រូវបាត់បង់ទៅដែរហើយក្នុងលោកហ្នឹងតែកាលណាយើងព្រមលះបង់ហើយគ្មានអីដែលឲ្យកើតទុក្ខទៀតទេពីព្រោះវាស្ថិតនៅក្នុងរឿងលះបង់តែប៉ុណ្ណឹងទេឥឡូវហ្នឹងមិនមែនអស់ទៅណាមិនទាន់ឆ្លាប់ទេនៅមានប៉ុណ្ណឹងផងទៀតនឹងឯងហើយយើងកើតទុកប៉ុណ្ណឹងទៅហើយគ្រាន់តែបាត់បន្តិចបន្តួចហ្នឹងហើយមកចេះសោតនិព្វានអីនឹងឯងអញ្ចឹងគឺយើងត្រូវទៀងទាត់ជាមួយគ្នានឹងការដែលយើងព្រមដង្ហែព្រះអង្គទៅព្រះនិព្វានហ្នឹងគឺព្រមលះបង់នឹងឯងទៀតដូច្នេះអ្នកដែលគេមានបញ្ញាគេអត់កើតទុកជាមួយនឹងរបស់ដែលបាត់បង់ទៅទេគឺគេប្រើប្រាស់ពេលវេលាដែលនៅមានជាមួយនឹងអ្វីដែលមិនទាន់វិនាសទៅនេះឲ្យជាប្រយោជន៍ដល់ក្រៃលែងឡើងនឹងឯងចឹងគេប្រើភ្នែកមើលបីដកប្រើចិត្តស្ដាប់ធម៌មានកាយវិចារអប់រំដោយសិលមានចិត្តនឹងគ្រប់គ្រងអប់រំដោយសមថៈវិបស្សនារហូតដល់ទៅมันចាប់ប្រកម្មធัวដែលនៅមានជាបច្ចុប្បន្ននឹងថាជាខ្លួនជាសត្វជាបុគ្គលអញ្ចឹងវាអត់មានចាំបាច់បានអីទៀតទេរបស់ដែលមានកាយវេទនាចិត្តធัวនឹងក៏ជាធัวដែលមិនប្រកម្មទៅហើយវាមិនមែនជាយើងទៅហើយចាំបាច់រស់អីឲ្យយើងទៀតនេះហើយបានយើងជួបប្រទះនៅសេចក្តីសុខជាជោគជ័យមួយត្រង់ដែលថាអត់ខ្វះអីក្នុងលោកនេះទេអាអត់ខ្វះនឹងមកអំពីវាអត់មានយើងចាំបាច់បានអីវាអត់មានយើងនឹងតែវាមានតែអ្វីៗដែលកើតឡើងហើយត្រូវវិនាសទៅវិញតែប៉ុណ្ណោះស្មានតែមហាសិទ្ធិក្នុងលោកនឹងឈប់ខ្វះហ្នឹងឯងឲ្យតែនៅមិនទាន់ស្គប់វានៅតែជាអ្នកក្រអញ្ចឹងហើយណាមួយវានៅមានសេចក្តីប្រកាន់ថាអាត្មាអញនៅក្នុងលោកនេះទៀតផងហើយតែមានអាត្មាអញនៅក្នុងលោកនេះហើយវាមិនមែនចេះតែបានរបស់ជាទីពេញចិត្តតែប៉ុណ្ណឹងទេវាដូចជានៅទីកន្លែងនឹងសិតតែមាសសិតតែប្រាក់សិតតែកាមគុណជាទីត្រេកអរពេញចិត្តណាស់ប៉ុន្តែភ្នំថ្មតាន់មយោជ៤ជ្រុងធ្លាក់ចុះមកនឹងឯងចឹងហើយបើយើងមិនប្រឹងរត់ចេញពីកន្លែងមយោជ៤ជ្រុងនឹងទេមិនមែនត្រឹមតែមិនបានអាមាសប្រាក់របស់ជាទីពេញចិត្តទេជីវិតក៏ស្លាប់ទៅទៀតដំថ្មពឹបមកនឹងយ៉ាងណាមិញណាអាការដែលសម្គាល់ថាយើងបាននេះយើងបាននោះត្រេកអររីករាយទៅហ្នឹងណាយើងមើលមិនឃើញអាចំណុចគ្រោះថ្នាក់ទេចំណុចគ្រោះថ្នាក់គឺមានយើងនៅក្នុងលោកនេះមិនថាបានសម្បត្តិស្ដេចសម្បត្តិទេវតាសម្បត្តិព្រំប៉ុន្តែចំណុចគ្រោះថ្នាក់យើងត្រូវមើលឲ្យឃើញត្រង់ថាមានយើងជាអ្នកបានតែកាលណាមានយើងជាអ្នកបានគឺបានតែក្តីថាយើងនៅក្នុងលោកនេះតែកាលណាយើងនៅក្នុងលោកនេះគេចមិនរួចពីទុកទេប្រលោកនេះវាជាទីធ្លាក់ចុះនៃជារៀបជាទីមរណៈវាជាទីធ្លាក់ចុះនៅកងទុកអបាយភូមិវាមិនអាចយើងនៅក្នុងអត្តភាពដដែលរីករាយជាមួយនឹងអ្វីៗបានរហូតទៅនោះទេនឹងឯងអញ្ចឹងគឺថាមានតែដំណើរដែលត្រូវចេញពីលោកនេះតែម្យ៉ាងគត់នឹងឯងចឹងដែលអាចរួចផុតចាកទុកបានចឹងអាការដែលចេញពីលោកនេះគឺអប់រំសតិដ្ឋានវិបស្សនាកំណត់ដឹងឧបាទាននៅខណ្ឌ5កាយវេទនាចិត្តធัวនឹងឯងប្រកបឡើងជាធัวមានការកើតហើយនឹងវិនិច្ឆ័យទៅអត់មានអីជាខ្លួនយើងសោះ
លះបង់នៅអតានុតិដ្ឋិគឺកំហើញដែលធ្លាប់ឃើញថាជាខ្លួនយើងនៅក្នុងលោកនេះវាបាត់ទៅវានៅតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណឬនៅតែចិត្តចេតសិករូបឬនៅតែកាយវេទនាចិត្តធម៌មានខ្លួនយើងឯណានៅក្នុងលោកហ្នឹងនឹងឯងចឹងតើយើងនឹងឯងដល់នៅភាពមិនខ្វះខាតតែកាលណាមិនត្រូវការអីឲ្យខ្លួនយើងវាអត់ខ្វះខាតអីទេចឹងហើយមិនបានអត់ត្រូវការអីឲ្យយើងមកពីយើងដែលជាអ្នកត្រូវការហ្នឹងវាអត់មានវាមានតែចិត្តចេតសិកដឹងនៅអារម្មណ៍ហើយរលត់ទៅតែប៉ុណ្ណោះអាហ្នឹងជាធាតដឹងហ្នឹងតែប៉ុណ្ណឹងទេរូបកាយវាអត់ដឹងអីស្រាប់បាត់ទៅហើយវាមានតែចិត្តចេតសិកប៉ុណ្ណឹងខ្វះអីសម្បើម្លេះចិត្តចេតសិកហ្នឹងដឹងនៅអារម្មណ៍ណាហើយក៏រលត់ចោលទាំងអារម្មណ៍ហ្នឹងទៅទៀតនោះនឹងឯងចឹងដូច្នេះវាអត់មានរឿងអីដែលត្រូវខ្វាយខ្វល់ជាមួយនឹងចិត្តដែលដឹងអារម្មណ៍ប៉ុណ្ណឹងទៅនោះទេនឹងឯងហ្នឹងគឺចិត្តានុបស្សនាតែប្រធាននឹងអធិប្បាយឲ្យវែងបន្តិចទៅក្រោយក្រោយក៏នៅក្នុងសេចក្តីនឹងផងដែរប៉ុណ្ណានឹងឯងអញ្ចឹងបងរួញសេចក្តីមកថាអ្នកដែលល្ងងខ្លៅកើតទុកជាមួយនឹងរបស់ដែលបាត់ទៅប៉ុន្តែអ្នកដែលមានបញ្ញាគ្រាន់តែដូរគំនិតតែប៉ុណ្ណឹងទេនឹងឯងអត់មានចាំបាច់បានរបស់ដែលបាត់នឹងមកវិញទេក្រំតែដោគំនិតគិតមកគិតរស់នៅជាសុខជាមួយនឹងរបស់ដែលមាននេះបើណាប្រើប្រាស់ក្នុងទៀនក្នុងសិលសមថៈវិបស្សនាលះបង់សេចក្តីប្រកាន់ក្នុងសត្វនិងសង្ខារគឺថាជាសេចក្តីសុខទៅក្រៃលែងណាស់នឹងឯងអញ្ចឹងសេចក្តីនឹងបង្រួញមកឲ្យរត់ទៅខ្លីទៅទៀតថាអ្នកដែលមិនមានបញ្ញាកើតទុកជាមួយនឹងអ្វីអ្វីដែលមិនមានតែអ្នកដែលមានបញ្ញាសុខជាមួយនឹងរបស់ដែលមាននឹងឯងអញ្ចឹងអានឹងឲ្យខ្លីបំផុតហើយក៏ប៉ុណ្ណឹងអត់ចំណុចទី2ក្នុង10ហ្នឹងណាទី2គឺថាទំនងស្តៀងគ្នាក្រំតែចែកមកជាបុគ្គលទាំងប៉ុណ្ណាហ្នឹងឯងក្រំតែចែកជាបុគ្គលដែលយើងណែស្រឡាញ់ហើយប្រាប់ប្រាស់ទៅមានមេត្តាបិតាបងប្អូនកូនចៅហ្នឹងហើយយើងសិតតែមានកូនមានភិយាស្វាមីមេត្តាបិតាប្រាប់ប្រាស់ទៅយើងកើតទុក្ខនឹងឯងយូរឬឆាប់អីនឹងយ៉ាងណាវាទៅតាមរឿងវាទៅតាមការហ៊ុងហែងវាទៅតាមការនឹកឃើញនឹងឯងប៉ុន្តែយើងអ្នករាប់អានពុទ្ធសាសនាយើងធ្វើតេកណានុពទានឧទ្ទិសទេពនឹងទៅហើយយើងបានពិចារណាការប្រត់ប្រាស់ចាក់បុគ្គលជាទីស្រឡាញ់នឹងស្រាប់ហើយរឿយរឿយហើយថាអភិន្នហបច្ចវេកណៈអញ្ចឹងយើងក៏មិនមានទុកសោកអីទៅទៀតទេប៉ុន្តែបែរទៅជាយើងមករស់នៅជាសពជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនយើងនេះនឹងឯងវាគួរឲ្យរីករាយណាស់យើងពើទៀនយើងរសាសិលដល់គ្នាទៅវិញទៅមកបូជាដល់ព្រះសង្ឃរតនៈដែលព្រះអង្គទ្រង់ទទួលមរតកពធัวឲ្យទ្រង់ប្រភ្នោះបួសថែរសាពធัวទុកតទៅដល់កូនដល់ចៅហើយព្រះអង្គជាស្រែបន់ប៉ុណ្ណាក្រៃលែងណាស់ពុទ្ធបរិស័ទយើង
ដែលជាអ្នកមានសទ្ធាហ្នឹងក៏មានសេចក្តីសុខជាមួយនឹងអ្នកមានសិលហ្នឹងក្នុងជីវិតហ្នឹងអញ្ចឹងនេះជាឧបការៈអំពីប្រសង់ដែលជាកល្យាណមិត្តដល់ក្រៃលែងណាស់ដូចជាសម្ពុតសាច់ទុនមន្តមីដែលអ្នកស្លៀកដណ្ដប់ទៅមានសេចក្តីសុខយ៉ាងណាក្នុងការដែលយើងបានមកសេពគប់ជាមួយនឹងប្រសង់អាស្រ័យអវាទពធទេសនាអាស្រ័យការដែលព្រះអង្គគង់នៅសង្រួមទៅដោយសីលសង្វរៈជាដើមហ្នឹងយើងមានសេចក្តីសុខដូចជាអ្នកដែលស្លៀកដណ្ដប់នៅសម្ពុតថ្លៃមានសាច់ទន់មន្តមីសម្ផស្សជាសុខនឹងចឹងនឹងឯងចឹងហើយនៅមានគុណច្រើនទៀតណាស់សម្រាប់ប្រសង់ហ្នឹងអាហ្នឹងឯងឃើញទេយើងមកមានសេចក្តីសុខជាមួយនឹងអ្នកដែលរស់នៅជុំវិញខ្លួនយើងនេះហើយបើយើងមិនបានចេះគិតពិចារណាអ្នកដែលនៅរស់យើងរស់សុខជាមួយមិនឃើញឯងរវល់តែឆ្លោះហើយទៅសោកសៅជាមួយនឹងអ្នកដែលស្លាប់ទៅនឹងឯងកាលដែលគាត់នៅរស់មិនបានបំពេញសេចក្តីល្អអីជាមួយទេដល់តែស្លាប់ទៅបានក្តៅក្រហាយស្ដាយក្រោយហើយអត់ដឹងខ្លួនទៀតនៅប្រព្រឹត្តអាក្រក់ជាមួយនឹងអ្នកដែលនៅរស់ផងគ្នាហ្នឹងអានឹងឯងជារឿងដែលយើងមិនបានត្រៀមរៀបចំអ្វីអ្វីឲ្យបានទាន់ពេលវេលាចាំតែស្ដាយក្រោយតែប៉ុណ្ណឹងអញ្ចឹងគឺថាអ្នកដែលបាត់បង់ទៅហើយបែកបាក់ព្រាត់ប្រាសទៅក៏ទៅតាមដំណើរនៃធម្មតាធัวតែយើងរៀនរស់នៅឲ្យជាសុខជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនយើងហ្នឹងយើងអាចធ្វើបន់បានតាមសំគួរដល់បន់នោះទៀនក៏បានសិលក៏បានសន្តោសប្រោះប្រណីអធិស្ស្រ័យឲ្យអភ័យដោយមេត្តាដោយករុណាសមថៈវិបស្សនាអីបានទាំងអស់ជាមួយនឹងអ្នកដែលនៅរស់គឺណាដូចជាយើងបានធ្វើទៀនអញ្ចឹងមិនជាមួយនឹងអ្នកដែលនៅរស់ហើយថែមទាំងឧទ្ទិសទៀននឹងដល់អ្នកដែលចែកឋានទៅទៀតគឺណានឹងឯងកសាងបត្រៃ3ដកមិនឲ្យខ្មោចមើលណាឲ្យអ្នកដែលនៅរស់មើលតើមើលប្រសង់គង់នៅអីអញ្ចឹងនឹងឯងធម្មទានសិភៅធัวអីអីហ្នឹងមិនដើម្បីអ្នកនៅរស់ហ្នឹងមើលនឹងឯងយើងអាចធ្វើសេចក្តីល្អបានគ្រប់ពេលវេលាទាំងអស់នឹងឯងទោះជាយើងមានការថ្នាំងថ្នាក់អអន់អីនឹងយ៉ាងណាយើងដូរមកជាសុខស្រួលជានីទៅវិញក៏ជាមហាកុសលដែលយើងអាចទប់ទល់ដោះស្រាយបានជាមួយនឹងសត្រូវគឺកិលេសក្នុងចិត្តសន្តានមានការរីករាយអត់មានចម្ពាក់តេតិនសៅមងអីជាមួយនឹងណាទេនៅម្នាក់ឯងឲ្យប្រយ័ត្នគណិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសម្ដីណាអាហ្នឹងចូលទៅដល់កន្លែងទី5ប៉ុណ្ណាហ្នឹងគឺវាជារឿងដែលយើងរស់នៅក្នុងការអប់រំចិត្តមិនចម្ពាក់តេតិននឹងអ្វីអ្វីក្នុងលោកនេះបញ្ជូនចិត្តទៅរកពុទ្ធពធប្រសង់ពិចារណាគុណហើយបាននៅប៉ាមោជៈបៃតេបសុទ្ធិសុខសមាធិពិចារណាទាំងនៅក្នុងសង្ខារធัวដែលមិនទៀងជាទុកហើយក៏នេខមៈសពរហូតដល់ទទួលបានអារម្មណ៍គឺព្រះនិព្វាននៃមគ្គញ្ញាណនិងផលសមាបត្តិញ្ញាណជាសុខដល់ក្រៃលែងចឹងនឹងឯងនេះគឺថាការដែលមិនចម្ពាក់រឿងរ៉ាវក្នុងលោកអ្នកដែលមានកិលេសផងគ្នានឹងយើងចង់បានអីពីគ្នានឹងឯងចឹងមិនជារឿងយើងទទូចទទេទាមទារអីទៅទេចឹងគឺយើងរៀនរស់នៅជាសុខ
ដោយការផ្ដល់ប្រគល់សេចក្តីសុខឲ្យអ្នកដទៃវិញទៅមិនចាំបាច់ទៀមទាចង់បានអ្វីអ្វីពីអ្នកដទៃហើយមិនបានទៅក៏មួម៉ៅកើតទុកទេសម្រាប់យើងម្នាក់ឯងនឹងយើងអាចធ្វើសេចក្តីល្អឲ្យខ្លួនឯងគ្រប់គ្រាន់ហើយអាហ្នឹងឯងក្នុងន័យតតទៅទៀតក៏ដូចគ្នានឹងឯងរស់នៅយ៉ាងសុខដុមតែសានទៅតែម្ដងចឹងដោយមិនបានពឹងពាក់ផ្ញើសេចក្តីសុខនៅជាមួយនឹងអ្នកដទៃរឿងអីរឿងអីទេគេបានក្តីល្អសេចក្តីសុខអីនឹងមកយ៉ាងណាក៏រីករាយកថាវត្ថុអីនឹងជាមួយគ្នាទៅប៉ុន្តែថាបើនៅម្នាក់ឯងឬក៏មិនបានអីពីនរណាទេក៏យើងមានសេចក្តីសុខគ្រប់គ្រាន់គឺថាយើងមានរោងចក្រផលិតសេចក្តីសុខក្នុងចិត្តរបស់យើងឲ្យខ្លួនឯងគ្រប់គ្រាន់ទៅហើយហើយបើអញ្ចឹងហើយវាមិនខ្វះអ្នករាប់អានទេវាមិនខ្វះអ្នកស្រឡាញ់ទេពីព្រោះយើងជាមនុស្សល្អទេវតាផងចឹងគេស្រឡាញ់ត្រូវគ្រប់គ្រងត្រូវថែរក្សាអីនឹងយ៉ាងណាជាការអរគុណយើងដែលយើងបានពេញបំផ្សាយមេត្តាទៅដល់ពពួកទេវតាហ្នឹងគេថែរក្សាយើងទៀតផងនឹងឯងវាទៅជាទីស្រឡាញ់នៃមនុស្សទាំងឡាយជាទីស្រឡាញ់នៃអមនុស្សទាំងឡាយទេវតាថែរសាទៀតផងទេវតារក្ខន្តិអានិសង្ឃនៃមេត្តាធម៌ណាចឹងវាមិនអត់អ្នកស្រឡាញ់ទេមានខ្លះអ្នកដែលមិនត្រូវអធិស្ស្រ័យឬក៏បុគ្គលដែលមិនរាប់អានពុទ្ធសាសនាអីអីចឹងទៅហើយមិនចូលចិត្តនៅក្នុងសេចក្តីល្អនឹងមានខ្លះជាធម្មតាទេសម្បីពុទ្ធអង្គក៏នៅតែមានអ្នកតោះមានអ្នករិះគន់ក្នុងកណាញ់អ្នកស្អប់អីចឹងព្រះអង្គហ្នឹងអញ្ចឹងគឺថាវាជារឿងវិបាកកម្មនៃជីវិតយើងម្អងម្អងម្នាក់ម្នាក់នឹងផងដែរដែលវាមានការឃើញការឮដឹងក្លិនដឹងរសដឹងផតពៈតាមបញ្ញាទ្វារហ្នឹងហ្នឹងហើយអញ្ចឹងគឺថាឲ្យតែយើងរស់នៅបានសុខទៅបានហើយទៅប៉ុន្តែក្នុងលោកនេះមិនចាំបាច់យើងចាត់ចែងហួងហែងអីថាតើតែពិភពលោកនឹងបានសុខស្ងប់ទើបយើងបានសុខដែរទៅនោះទេគឺថាជាមួយគ្នានឹងពិភពលោកមនុស្សលោកពពួកជួននឹងយ៉ាងណាយ៉ាងណាគឺយើងត្រូវតែជ្រក់នៅក្រោមម្លប់នៃពុទ្ធជ្រក់នៅក្រោមម្លប់នៃពធជ្រក់នៅក្រោមម្លប់នៃប្រសង់ហើយស្ងប់ស្ងាត់ចិត្តនឹងឯងគឺថាវឹងទៅតែម្ដងទៀតរោគអារម្មណ៍នៃប្រកម្មដ្ឋានអត់បានអត់បាននៅជាពៈវៈវិនទុកតោមនោះជាមួយគ្នានឹងកិលេសផងគ្នាជាមួយនឹងរបស់ដែលប្រែប្រួលមិនទៀងទាត់អីទៅទេនឹងឯងអានឹងជាចំណុចទី2ទី3អំពីរឿងដែលយើងចេះតែមានសេចក្តីទុកនៅក្នុងជីវិតរបស់យើងនឹងឯងទៅប៉ុណាជាមួយនឹងរបស់ដែលវាដូរផ្លាស់វាប្រែប្រួលនឹងឯងទៅសរុបសេចក្តីមកនិយាយឲ្យខ្លីទៅឆាប់ជាប់ព្រោះម៉ោងច្រើនហើយប៉ុន្តែក្នុងន័យទីខាងដើមនឹងផងដែរគឺវាជារឿងមិនទាន់មានបញ្ញាទេដែលកើតទុកជាមួយនឹងរបស់អនិច្ចំហ្នឹងតាមពិតណារបស់ដែលមិនទៀងហ្នឹងអាចធ្វើឲ្យព្រះអង្គបានត្រាស់ជាពុទ្ធណាព្រះបជាកពុទ្ធអគ្គសាវកពុទ្ធជាមួយគ្នានឹងរបស់ដែលមិនទៀងហ្នឹងហើយយើងកើតទុកជាមួយនឹងរបស់មិនទៀងមើលមើលអត់នោះអន់ពេកហ្មងទៅចឹងបណ្ណាអន់បញ្ញាហ្នឹងណារបស់នឹងគឺឲ្យព្រះអង្គបានត្រាស់ជាពុទ្ធហើយយើងបែរទៅជាកើតទុកទៅជាបន្ទុះជាមួយនឹងរបស់មិនទៀងហ្នឹង
អានឹងមកអំពីយើងវាចេះតែជាប់តាមតណ្ហាត្រូវតណ្ហាដឹកនាំក្នុងវដ្តសង្សាររហូតមកនឹងរួតតែរបស់ឲ្យចិត្តទីពេញចិត្តមិនដឹងជាខ្លួនឯងនឹងជាស្អីចិត្តចង់ផ្កប់ចិត្តនឹងចង់តែបានចេះចង់តែបានចោលសច្ចៈធัวមាននៅក្នុងលោកបើមិនបើកភ្នែកសិក្សាគឺមិនរួចផុតចាកទុកទេហើយមកកើតទុកជាមួយរបស់ក្នុងលោកនឹងបើក្នុងលោកនឹងគេកាត់ក្តីហើយស្រេចហើយមិនចាំយើងមកកើតទុកសក់ចិត្តទៀតទេជាការវិនិច្ឆ័យក្តីយ៉ាងត្រឹមត្រូវ 100% អ្វីអ្វីមានហេតុបានកើតឡើងឃើញទេនឹងជាសាក្សីនៃសេចក្តីពិតហើយតវ៉ាអីទៀតហើយអ្វីដែលកើតឡើងមានការវិនិច្ឆ័យទៅគឺគេកាត់ក្តីអញ្ចឹងក្នុងលោកនឹងគឺថាសម្រាប់វិនិច្ឆ័យក្តីថាអ្វីដែលកើតឡើងត្រូវតែវិនិច្ឆ័យហើយយើងកើតຕົកមិនសັບចិត្តថារੂយុទ្ធធัวឲ្យខ្ញុំគឺណាទៀមទារੂការពិតអីទៀតអាហ្នឹងឯងមោហៈបិទបាំងនៅសច្ចៈធัวទៀតដូច្នេះអ្វីអ្វីគេមានការពិតរៀបរយ 100% ស្រេចបាត់ទៅហើយយើងគ្រាន់តែសិក្សាអប់រំបញ្ញាឲ្យឃើញការពិតនឹងតែប៉ុណ្្នឹងគឺមានសេចក្តីសុខពេញលេញទៅតែម្ដងទៀតគឺថាអត់មានការຕົកមិនសັບចិត្តរឿងអីទេអស់តណ្ហាអត់មានបតវ៉ាអីជាមួយនឹងការពិតនឹងទេធម្មជាតិនឹងអស្ចារ្យដល់ប៉ុណ្្នឹងបានព្រះអង្គបានត្រាស់នឹងទេអញ្ចឹងគឺថាអ្នកដែលមានបញ្ញាមានសេចក្តីសុខជាមួយនឹងរបស់ដែលមិនទៀងនឹងឯងឃើញទេទុយគ្នាដូរគ្នាតែគំនិតទេដូរគ្នាតែពីល្ងងមកឆ្លាតមកជាមានបញ្ញាតែប៉ុណ្្នឹងទេអ្វីអ្វីមិនទៀងតដែលផ្លាស់ប្ដូរតដែលប្រែប្រួលតដែលប៉ុន្តែអ្នកល្ងងបានទុកអ្នកចេះបាននៅសេចក្តីសុខហ្នឹងហើយបាននៅការត្រាស់ដឹងទៀតផងហ្នឹងឯងហើយចំណុចទី4រឿងបុគ្គលដែលយើងស្រឡាញ់ហ្នឹងវាមានអានុភាពណាស់យើងមានពិសោធន៍ក្នុងជីវិតហ្នឹងឯងទៅដូចពាក្យសម្ដីអីហ្នឹងបើយើងទៅតាមផ្លូវជួបមនុស្សឆ្កួតជេរយើងដល់ផ្នែកជេរផងយើងត្រូវតែមើលទៅដឹងតែមនុស្សឆ្កួតយើងអត់យកចិត្តទុកដាក់អីអត់ប្រកែកប្រកាន់អីយើងអត់កើតទុកទេណាហ្នឹងឯងចឹងប៉ុន្តែណែជាមួយនឹងអ្នកដែលស្រឡាញ់យើងនិយាយមិនបានប្រមាណម៉ាត់ផងយើងយកពាក្យសម្ដីហ្នឹងមកទុកដាក់គឺថាបើនិយាយពីខ្យល់មាត់អ្នកនិយាយហ្នឹងវាតិចតួចទេតាមដែលនិយាយហ្នឹងយើងហៅថាខ្យល់មាត់ចឹងប៉ុន្តែដល់ទៅអាការដែលយើងយកចិត្តទុកដាក់យកនៃយកសេចក្តីពាក្យសម្ដីហ្នឹងវាคลายទៅជាខ្យល់ខ្ជុះនៅក្នុងចិត្តរបស់យើងបោកបក់ខ្យល់កត្រាក់បាក់បែកខ្ទេចខ្ទំក្នុងដើមទ្រូងក្នុងបេះដូងទៅបានអាហ្នឹងបានយើងត្រូវប្រយ័ត្ននឹងឯងយើងក៏មានបុគ្គលដែលជាទីស្រឡាញ់ហើយយើងក៏ជាទីស្រឡាញ់នៃអ្នកដតីអាហ្នឹងគ្រាន់តែយកពាក្យសម្ដីជាប្រមាណទេកិច្ចការងារធ្វើអីក៏ដូចគ្នាដែរទាំងនឹងឯងកុំឲ្យវាមានការរង្គោះរង្គើបែកបាក់ទៅវាមានសេចក្តីទុកជួងវែងនៅពេលដែលនឹករលឹកឃើញអនុស្សាវរីយ៍ផ្សេងផ្សេងអញ្ចឹងគឺយើងវាមានចិត្តរវើរវាយរែងមេឃទៅតាមនឹងឯងចឹងមិនងាយនឹងបានជានី
ស្រុកស្រួលល្អនឹងគ្នាដោយដើមទៅវិញទេរបស់ដែលវាបែកវាបាក់ហើយនឹងដោយទេវតាយុះយងពិខុពីរអង្គអញ្ចឹងគឺថាលោកស្រឡាញ់គ្នាណាស់ជាស្រឡាញ់នឹងគ្នាហើយទេវតានឹងចង់ពិសោធន៍មើលថាបែកគ្នាឬអត់ឬស្រឡាញ់ម្លឹងម្លឹងនឹងឯងងាយមែនទេហ្មងទៀតក្រំតែលោកមុនទៅធ្វើបោសតកម្មវិខមួយអង្គថាសុំទៅបំពេញសរីរៈកិច្ចកូតកុំពោតព្រៃបន្តិចប៉ុណ្ណឹងទេវតានឹងមកនិមិត្តធ្វើជាមនុស្សស្រីម្នាក់ណាស្លៀកពាក់មិនសមរម្យសក់ក្ត្រើងណាធ្វើអកប្បកិរិយាដូចជាវិខនឹងទ្រុសសិលហើយអញ្ចឹងហើយមិនឲ្យវិខផ្ទាល់អង្គដែលនៅនឹងកំពតព្រៃនឹងបានឃើញបានដឹងអីណាលោកអត់មានដឹងអីនៅវិខតែឈួចាំហ្នឹងមើលទៅឃើញហ្នឹងហើយអីក្រាប់តែលោកត្រឡប់មកវិញស្រួលបួលទៅទៅជារឿងបែកគ្នាទៅការដែលជាសម្លាញ់នឹងគ្នាត្រូវបញ្ចប់គឺសម្លាញ់របស់ខ្ញុំកណាមិនមានជាមួយនឹងអ្នកទ្រុសសិលទេនិយាយចាំក្រោយទៅអីនោះអត់ដឹងអីសោះកណាប្រាប់យ៉ាងម៉េចបកកាយយ៉ាងម៉េចក៏មិនជឿវាឃើញភ្នែកទេបែកគ្នាមិនធ្វើបោសតកម្មជាមួយគ្នាទេវតានៅអោបែកមែនទេណាអញបែបមិនស្រួលទៅផ្សះផ្សាសិនទៅម្ដែងប្រាប់ការពិតពីរឿងខ្ញុំកណាអីអីទេនិមិត្តធ្វើជាមនុស្សស្រីអីហ្នឹងលោកអីនោះអត់ដឹងខ្លួនលោកទេឲ្យតែលោកម្ចាស់ឃើញទេតើដឹងថាស្រឡាញ់គ្នាប៉ុណ្ណឹងបែកឬអត់សូមបីសូមកម្មាទោសហើយឲ្យអភ័យដល់គ្នាហើយអត់ធ្វើជាមិត្តនឹងគ្នាកើតបែកគ្នារហូតទៅហ្នឹងឯងអាហ្នឹងវាជារឿងកំសត់មួយដែរចឹងសម្រាប់រឿងការដែលប្រាត់ប្រាស់គ្នារបៀបហ្នឹងយើងជាមិត្តភក្តិអីហ្នឹងដោយព្រះអគ្គសាវកអីចឹងមិត្តភក្តិក្នុងសង្សារវត្តជាមួយគ្នាមួយអាសង្ខ័យមកសែនកាប់ចឹងណានឹងឯងរហូតមកជាអគ្គសាវកជាគូអគ្គសាវកយ៉ាងល្អជាមួយនឹងគ្នានេះអាការព្រមព្រៀងគ្នានឹងគឺយើងក៏មើលស្រាលណាព្រះអង្គទ្រង់ប្រឹងប្រែងណាស់ដើម្បីឲ្យព្រមព្រៀងគ្នាពិខុកោសំពីក្តីរឿងពញាតព្រះអង្គនគរទេវតហកបិលភ័ក្តីនេមានអ្នកក្មួយនៅអ្នកកទីបៈនោះក្តីគឺព្រះអង្គទ្រង់មកពង្រួមណាស់ពីព្រោះអារឿងបែកបាក់គ្នានឹងវាធ្វើឲ្យអន្តរាយដល់គុណធម៌ក្នុងចិត្តសន្តានវាបង្កើតទៅជាកម្ពីវេរីរហូតដល់ទៅញុះញង់ចាក់ដោតមុសាដល់ទៅថ្នាក់សង្កភេតកកម្មក៏មានដែរចឹងប៉ុណ្ណាបំបែកសង្ឃមុនធួណាស់ហើយផ្លូវចិត្តនឹងក្តុកក្តួលកន្ទក់កន្ទែងមិនស្ងប់រងាប់ទេដោយសារអីដោយសារវាចម្រើនទៅដោយជាបាតៈជាគ្រឿងដុតលោកជាគ្រឿងបំបែកបំបាក់ជាគ្រឿងដែលសម្លឹងទោសគ្នានឹងគ្នាជាការពោលរឿងមិនល្អពីគ្នាជាការមូលបង្កាច់ជាការញុះញង់ជាការចាក់ដោតពាក្យសម្ដីនិយាយបញ្ឈឺចិត្តសពគ្រប់ទាំងអស់នឹងឯងចឹងហើយព្រះអង្គទ្រង់សម្ដែងវិវេតមូលហ្នឹងណាបណាវិវេតមូលហ្នឹងដូចជាកោធៈឧបនាហៈមគ្គបលាសៈអ៊ីសាមច្ឆរិយៈមេយាសាថាយៈបាបិឆោមិឆាទិដ្ឋិឬក៏អាការដែលប្រកាន់នៅទិដ្ឋិរបស់ខ្លួនលះបង់បានដោយក្រនោះដែលជាវិវេតមូលនេះ
ឈ្មោះថាមិនគោរពព្រះសាស្តាមិនគោរពព្រះធម៌មិនគោរពព្រះសង្ឃមិនគោរពត្រៃសិក្ខាដល់តែថ្នាក់ប៉ុណ្ណឹងទេរឿងវិវាទតមូលហ្នឹងអញ្ចឹងការព្រមព្រៀងគ្នានេះនាំឲ្យមានការចម្រើនទៅដោយកថាវត្ថុ10ហ្នឹងឯងចឹងអត់មានរឿងពាក្យសម្ដីនិយាយអត់ប្រយោជន៍និយាយលំអៀងដោយអកតេលំអៀងដោយកិលេសហើយអត់មានចម្ពាក់វៈវិនអីជាមួយនឹងអ្នកណាអ្នកណីអីទេគឺថាចិត្តនឹងស្ងប់រងាប់ដោយមេត្តាជាគ្រឿងត្រួតត្រងលោកជាបាតនៃវិបស្សនាចំពោះបុគ្គលដែលមានប្រកដីអប់រំចម្រើនតេបឋាននឹងឯងចឹងក្នុងការរក្សាអ្នកដតីដោយមេត្តាអត់មានឆ្លោះប្រកែកតោះតែងគ្នាអីអានេះឯងដែលឈ្មោះថារក្សាខ្លួនព្រោះមេត្តាឈាមនឹងជាបាតនៃវិបស្សនាសម្រាប់អ្នកផលនាំទីវត្តអារាមក៏ដូចគ្នាទាំងការព្រមព្រៀងគ្នានេះគឺនាំឲ្យមានសេចក្តីសុខហើយចម្រើនធម៌វិន័យចឹងលោកប្រសង់និងប្រសង់ជាមួយនឹងលោកគ្រូអាចារ្យគ្រូអាចារ្យអ្នកកម្មការឧបាសកបាសិកានឹងយើងមិនអាចថាអ្នកណាម្នាក់មកជំហរអីដើម្បីទំនុកបម្រុងវត្តទាំងមូលទេរាប់ម៉ឺនរាប់លានដុល្លារសំបីលោកសិទ្ធិអណាតបិណ្ឌិតវិសាខាក៏គង់តែមានអ្នកចូលជាមួយតាមនឹងគ្រាន់តែថាគាត់មហាសិទ្ធិមានសទ្ធាជាព្រះសោតាបានហើយគាត់ចំហួរទៅហើយយើងសពថ្ងៃវាតល់តែរួបរមគ្នានឹងឯងហើយពាក្យខ្មែរយើងថាទឹកតិចត្រីកំនឹងឯងគ្នាច្រើនបានណាទៀតនឹងឯងវិហារមួយតល់តែកឋិនផងកម្មបិណ្ឌផងជុំបិណ្ឌផងផ្កាប្រាក់ផង5 6ឆ្នាំ7ឆ្នាំចឹងតែមិនរួចនឹងឯងដូច្នេះគឺថាការព្រមព្រៀងគ្នានឹងនាំមកនៅសេចក្តីសុខចម្រើនសពគ្រប់ទាំងអស់ទាំងសមិទ្ធិខាងក្រៅទាំងគុណធម៌សមិទ្ធិខាងក្នុងដោយទានដោយសិលដោយភាវនានឹងចឹងចំណុចទី4នឹងគឺថាជារឿងព្រមព្រៀងគ្នារស់នៅក្នុងមេត្តាចិត្តជាមួយនឹងគ្នាចឹងគណាត្រូវប្រយ័ត្នប្រយែងកុំឲ្យវាមានការឈឺចុកចាប់សម្រាប់បុគ្គលដែលយើងស្រឡាញ់ភិយាស្វាមីអីហ្នឹងមួយម៉ាត់មកកអីចឹងទៅទឹកភ្នែកកាន់ខែកាន់ឆ្នាំក៏មានដែរមិនដឹងជាមានពេលណានឹងបានស្រុកស្រួលនឹងគ្នាអាចជាការបែកគ្នារហូតទៅបានហ្នឹងតាកតងនឹងរឿងដែលស្រឡាញ់ណាស់ទុកណាស់អញ្ចឹងតែដោយសារកៅថ្ងៃដូច្នេះគឺថាយើងត្រូវតែមានមេត្តាអណិតអ្នកដែលយើងស្រឡាញ់ទាំងអ្នកដែលស្រឡាញ់យើងកុំឲ្យកើតទុកហ្នឹងហើយមិនមែនតែពាក្យសម្ដីទេរឿងការប្រព្រឹត្តវ័យវ័យហ្នឹងគឺអញ្ចឹងចឹងយើងដឹងចិត្តយើងចិត្តគេមានខ្លួនឯងជាឧបមាយើងធ្វើអីទៅហ្នឹងយើងអាចដឹងថាអ្នកតីកើតទុកយើងកុំធ្វើអញ្ចឹងទៅហ្នឹងឯងដូច្នេះគឺយើងមិនចាំបាច់បំពេញកាមគុណអីខ្លួនយើងឲ្យថាឆ្អែតឆ្អន់ឲ្យគ្រប់គ្រាន់អីទៅទេក្នុងលោកហ្នឹងកាមាហិលោកកាមាហិអ្នកហតហិតតិឆ្អែតដោយកាមទាំងឡាយក្នុងលោកវាអត់មានទេដោយភ្លើងមិនឆ្អែតដោយអស់ដូចជាសមុទ្រមិនឆ្អែតដោយទឹកដែលហូរចូលអញ្ចឹងយើងរត់តែស៊ីរត់តែក្លៀនរត់តែបានរត់តែមិនគ្រប់យ៉ាងមានតែធัวសន្តោសសម្រួមនឹងឯងតែរស់នៅភិយាស្វាមីអីនឹងឲ្យបានជាពលិរស្មីក្នុងក្រុមគ្រួសារចឹងឯងតែមើលគ្នាថែគ្នាអីទៅយ៉ាងណាកូនចៅនឹងឯងបានជួបជុំមាតាបិតាទៅក៏សប្បាយចិត្តស្រស់ថ្លាគំនិតចឹងទៅចាំតូណាចឹងគឺថាវាជារឿងដែលយើងត្រូវគិតគូរដល់បុគ្គលដែលស្រឡាញ់យើងទាំងដែលយើងក៏ស្រឡាញ់អ្នកដទៃហ្នឹងគឺថាជំនួសអា
រាគៈគឺដាក់បញ្ចូលមកវិញនៅមេត្តានឹងឯងករណាហើយនឹងគុណធម៌នេះគឺថាជាតម្លៃនៃជីវិតអញ្ចឹងបានទៅចូលមកដល់មេតិកាក្រោយក្រោយមកទៀតនឹងឯងចឹងនឹងឯងវាដូចជាចំណុចទី5អីចឹងនឹងឯងរឿងទី5ហ្នឹងយើងវាចេះតែកើតទុកត្រង់ដែលថាអ្នកតន្ត្រីនឹងឯងមិនឲ្យតម្លៃខ្លួនឯងនឹងឯងអ្នកតន្ត្រីនឹងមិនឲ្យតម្លៃខ្លួនឯងទេណាហ្នឹងឯងនឹងរឿងផ្សេងផ្សេងណាមានការអន់ចិត្តអីអីចឹងទៅចឹងប៉ុណ្ណាក៏ប៉ុន្តែសរុបសេចក្តីមកខ្លួនយើងនឹងឯងទេដែលជាអ្នកឲ្យតម្លៃនៃជីវិតខ្លួនឯងទេណាចោលខ្លួនឯងបានទេណាចោលអ្វីចោលបានចឹងហ្នឹងឯងណាតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះក្នុងលោកនេះมันមានដល់ណាក្រៅពីអាត្មាដែលជាទីពឹងនៃខ្លួនឯងអញ្ចឹងគឺថាយើងកុំចេះតែផ្ញើវៃវៃនៅនឹងអ្នកដតីមិនទៀងទាត់ទេអញ្ចឹងក៏ណាហើយក៏មិនចាំបាច់ទៀនទាអ្វីពីអ្នកដតីទៅសັບគ្រប់នោះទេជាធម្មតាយើងពឹងគ្នាទៅមកជាមួយនឹងអវ័យវ័យខាងក្រៅក៏ប៉ុន្តែអវ័យដែលជាខាងក្នុងគឺយើងត្រូវពឹងឲ្យខ្លួនឯងចឹងនឹងឯងមិនមានអវ័យក្នុងលោកនឹងសំខាន់ជាងខ្លួនយើងជាទីពឹងឲ្យខ្លួនឯងមិនមានអវ័យដែលល្អសម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អទេភ្នំមាសភ្នំប្រាក់ផុសឡើងនៅនឹងដីយើងក្រោយផ្ទះក៏មិនជួយយើងឲ្យរួចពីបាបរួចពីអបាយភូមិដែរមានតែខ្លួនឯងនេះឯងចឹងដែលយើងត្រូវសន្សំសេចក្តីល្អអញ្ចឹងគឺថាយើងមានសេចក្តីសុខជាមួយគ្នានឹងគុណធម៌គុណតម្លៃដែលយើងបានរំពេញទៅទានសីលភាវនាហ្នឹងណាវាដូចជាថាស្គរនៅជាមួយនឹងអ្វីណាណាក៏វាទៅជាបង្អែមទៅផ្អែមទៅនំទៅសេចក្តីល្អគឺថានៅជាមួយយើងហើយចាំបាច់អ្នកណាមកឲ្យតម្លៃអីយើងទៀតវាជារឿងទស្សនៈវាជារឿងអធិស្ឋានរបស់អ្នកដតីប៉ុន្តែអ្វីដែលល្អហ្នឹងគឺមានតម្លៃដោយខ្លួនឯងមិនចាំបាច់អ្នកណាមកលើកតម្កើងអ្នកណាមកសន្និមត់អីទេសេចក្តីល្អហ្នឹងគឺមានតម្លៃដោយខ្លួនឯងហើយអាស្រ័យនៅជាមួយនឹងបុគ្គលណាក៏ធ្វើឲ្យបុគ្គលហ្នឹងល្អមានតម្លៃទៅតាមហ្នឹងអញ្ចឹងគឺយើងត្រូវចេះឲ្យតម្លៃខ្លួនឯងកិច្ចជៀសវាងអំពីធัวថោកហ្នឹងទៅវាថ្លៃហើយហើយមិនចាំបាច់រងចាំអ្នកណាអ្នកណាមកសរសើរយើងមកលើកតម្កើងយើងមកឲ្យតម្លៃអីទៅយើងនោះទេប៉ុណ្ណាហ្នឹងឯងដូច្នេះក្នុងចំណុចបន្តបន្តទៅទៀតនឹងក៏ក្នុងន័យដូចគ្នាដែលយើងកើតទុកព្រោះតាកតួងនឹងបុគ្គលដែលយើងស្រឡាញ់អីអីចឹងទៅក្នុងទី6 7 8 9 10ហ្នឹងក៏ណាគឺថាក្នុងន័យដូចគ្នាក្នុងន័យត្រង់ដែលថាយើងស្រឡាញ់ខ្លួនឯងក៏ត្រូវចេះថែរក្សាខ្លួនឯងចឹងទៅក៏ណាហ្នឹងឯងមិនចាំបាច់មានអ្នកដតីស្រឡាញ់ក៏យើងបានតែក្តីសុខដែរព្រោះទីបំផុតវាមិនមែននៅក្នុងរឿងស្រឡាញ់ស្អប់កប់តោះអីក្នុងលោកនេះទេវាជារឿងដែលយើងត្រូវចេញចាកលោកនេះនឹងឯង
ដូច្នេះគឺវាយខ្វល់អីទេគឺជារឿងដែលយើងត្រូវថែរក្សាខ្លួនសុរៈខិតាំងគឺត្រូវថែរក្សាឲ្យបានល្អទេព្រោះណាដោយកាយកម្មវិច័យកម្មមโนកម្មនឹងឯងជាសុចរិតជាកុសលនឹងហ្នឹងហើយហើយការគ្រប់គ្រងអីក៏ដូចគ្នាដែរគ្រប់គ្រងខ្លួនឯងគឺការគ្រប់គ្រងចិត្តនឹងរហូតដល់ទៅសម្រេចព្រះអរហត្តផលឯណោះអញ្ចឹងវាមិនចាំបាច់ថាតាល់តែយើងបានការគ្រប់គ្រងបានយើងបានសេចក្តីសុខទេនឹងឯងអ្វីៗក្នុងលោកនេះគ្រាន់តែសន្មតទេការគ្រប់គ្រងប្រកបដោយព្រហ្មវិហារធម៌ទៅជាមលុបដល់អ្នករតីទៅបើថាវាមិនមានអីគ្រប់គ្រងទេក៏គ្រប់គ្រងខ្លួនឯងទៅនឹងឯងអាហ្នឹងដោយសន្មតក៏ប៉ុន្តែដោយបរមត្ថវាអត់មានការគ្រប់គ្រងអីបានទេអ្វីៗនៅក្នុងអនិច្ចំទុក្ខំអនត្តាមានការកើតឡើងហើយមានការវិនាសទៅជាធម្មតាសព្វសោនាមរូបស្សមង្យសនថិមមេយិតំអសតាចអ្នកសោយតិសវេវិខោតិវចតិតិសេចក្តីប្រកាន់ក្នុងនាមរូបដោយសពគ្រប់នៃបុគ្គលណាមិនមានទេបុគ្គលនោះឯងមិនសោកក្នុងរបស់ដែលមិនមាននេះឯងដែលហៅថាវិខោនឹងឯងចឹងចឹងសូមពុទ្ធបរិស័ទយើងស្វែងរកសេចក្តីសុខក្នុងចិត្តរបស់ខ្លួននឹងឯងមែនតើរួអីណាយនៃសពគ្រប់ណាទឹកដីទីកន្លែងឆ្ងាយចិត្តមេឃដីអីណាទេចឹងយើងមិនអាចបានសេចក្តីសុខពិតប្រាកដទេមានតែសេចក្តីសុខคล้ายคล้ายបោកប្រាស់តែប៉ុណ្ណោះហើយស្ថិតនៅក្នុងសេចក្តីទុក្ខលហេនលហាមព្រោះយើងរត់ដេញតាមសមោលខ្លួនឯងដែលយើងគិតថាប្រជែងជាមួយអ្នកដទៃល្មមតែបានសុខហើយនឹងវាអត់ព្រមសុខវាទៅគិតប្រៀបផ្ទឹមជាមួយនឹងអ្នកដទៃព្រោះណាឲ្យកើតទុក្ខអញ្ចឹងទៅហើយទ្រព្យសម្បត្តិនឹងមានតតិចអីប៉ុន្តែទៅចំណែននឹងគេដល់មែនទេទៅខឹងនឹងខ្ញុំបំរើខ្លួនឯងអាគ្នាខ្ញុំបំរើហើយនឹងណាអាយុចាស់ជាងខ្លួនឯងជាចវាយនឹងទៀតណានៅតែខឹងនឹងគាត់ធ្វើការមិនដឹងអីលងងងណាហើយភ្លើអីចឹងទៅខឹងនឹងជាស្ដីថាឲ្យគាត់ចឹងទៀតតែគាត់អាយុច្រើនជាងខ្លួនឯងផងហើយបើគាត់មិនភ្លើទេគាត់មិនមែនមកធ្វើខ្ញុំយើងទេធ្វើចវាយយើងហើយថាអញ្ចឹងទៅហ្នឹងឯងមនុស្សវាមិនមែនចេះតែចេះចេះតែឆ្លាតអីដូចយើងអីណាយើងត្រូវយល់ថាគាត់ងងហ្នឹងឯងបានគាត់ចំណាស់ប្រពន្ធហ្នឹងហើយមកចាំបើកទ្វារឡានឲ្យយើងហ្នឹងណាហើយគាត់ត្រៀមត្រួមក្រណីយឺតបន្តិចខឹងគាត់ស្ដីឲ្យគាត់អីអីអញ្ចឹងហើយយើងខ្លាចជាអ្នករស់សុខតែហើយមើលយើងអត់ប្រយ័ត្នសោះអន្តិចបន្តិចនឹងឯងដែលវាជារឿងកើតទុកនឹងមាននរណាកើតទុកជំនួសយើងអាខឹងនឹងឯងកើតទុកនោះអាចណែននឹងឯងកើតទុកនោះគឺយ៉ាងដូច្នេះគឺយើងជាអ្នករស់សេចក្តីសុខគឺត្រូវប្រយ័ត្នអាសេចក្តីទុកបន្តិចបន្តិចនឹងឯងត្រូវរក្សាចិត្តឲ្យជាសុខដូចញាតញោមអញ្ចឹងណាកុំអាងថាអញធ្វើទៀនហើយអញកាន់សិលហើយចង់ស្អប់នរណាក៏ស្អប់ទៅចង់ខឹងចង់ស្រឡាញ់អីនឹងបដែតបដោយចិត្តទៅសពគ្រប់ទាំងអស់អញ្ចឹងមើលមានបានសពឯណាដូច្នេះអានេះគ្រាន់តែចាក់គ្រឹះទេណាទៀនសិលហ្នឹងណាត្រូវសាងសង់នៅបច្ចេកដីនៅកត់សាលាព្រះវិហារហ្នឹងគឺសេចក្តីស្ងប់រងាប់ចិត្តកំពូលគឺបញ្ញាហើយតម្កល់ព្រះបរមសារីរិកធិបក្នុងបច្ចេកដីហ្នឹងគឺព្រះនិព្វានជាអារម្មណ៍នៃផលសមាបត្តិណោះនៅកសាងច្រើនទៀតមិនមែនត្រឹមតែទៀនសិលហ្នឹងបានទេ
អានឹងក្រណែយើងចាក់គ្រឹះឲ្យរឹងប៉ឹងទេវាត្រឹមត្រូវហើយសំខាន់ហើយគ្រឹះហ្នឹងប៉ុន្តែកុំឲ្យបានត្រឹមតែគ្រឹះគឺទៀនសែលហ្នឹងជួនកាលយើងគិតថាយើងក្រណបើហើយយើងប្រសើរហើយហ្នឹងអត់បានប្រយ័ត្នប្រយែងក្នុងការរក្សាចិត្តអញ្ចឹងយើងត្រូវចងចាំថាយើងធ្វើបន់ទាំងប៉ុន្មានដើម្បីរក្សាចិត្តតល់តែណេះសាក់ចិត្តប្រយោតៈតណ្ណងរក្សាចិត្តនឹងឯងឲ្យបរិសុទ្ធហ្នឹងបានដល់ទីបំផុតនៃបញ្ញាចេតោវិមុតបញ្ញាវិមុតហ្នឹងអញ្ចឹងញាតិញោមកុំឲ្យលមួមត្រឹមសិលហើយស្រាប់តែរៀងដូចកើតឡើងវាទៅជាទានទៅជាសិលហ្នឹងជាអារម្មណ៍នៃមាននេះចង់ស្ដីចង់ថាចង់ប្រមាថមើលងាយណាស់ណាក៏បានអាងតែអញមានសិលអីចឹងទៅអាងតែអញជាអ្នកធ្វើទានច្រើនច្រើនអីចឹងទៅអាហ្នឹងគឺភ្លេចខ្លួនទេទៀតនឹងឯងត្រូវឲ្យដឹងថាគ្រប់សេចក្តីល្អដែលយើងបានធ្វើដើម្បីមកថែរក្សាចិត្តអាហ្នឹងឯងដែលជាទិសដៅនឹងឯងត្រូវឲ្យយល់អញ្ចឹងណាដូច្នេះរឹងរឹតតែធ្វើបន់ច្រើនរឹងរឹតតែមានមេត្តាចិត្តត្រូវតែទន់ភ្លន់ល្អចិត្តនឹងឯងមានតម្លៃដោយការថែរក្សាចិត្តហ្នឹង